Oi, lại ô oi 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 ô má dối à đó bôi dạ ông mà đấy để lấy pin đạp cốt này à lấy pin đạp cốt mòn này à anh chơi phải chăn cái đá các bạn cài cài là nó dối giá đó vậy nè trộm nè rồi nick tàu xây tàu chưa à trời giá đó con pin đọc cốt à thọt lệnh tô ពីម៉ោង2:10ភ្លឺថ្ងៃទីអស់យប់ថ្ងៃទីអីទី3ថ្ងៃទី3ណាមកមកផ្លេកមើលមកផ្លេកតោនៅលើភ្នំកំរផ្កាយសពផ្កាយដែរអូយអូយបើឡើងលើភ្នំបានទៅទៅឡើងអាអូយអត់ទោះម៉ោង12យប់នៅលើភ្នំខ្នងព្រះម៉ោង12យប់នៅលើភ្នំខ្លោកខ្នងព្រះនេះតាំងមួយថ្ងៃពេញអត់ទាន់ឃើញភ្លៀងទេនៅកន្លែងនេះអូខេអីបានយប់ពេលមកប៉ុន្មានប្រចាំមកឃើញមកឃើញផ្កាយមើលឡៃនឹងមើលភ្លេងតោ
តែកន្លែងហ្នឹងឯងអត់មានកន្លែងណាផ្សេងទៀតទៅម្ដុំហ្នឹងកំយោយូអត់ក៏អូសូបានថតព្រឹត្តិការណ៍ភ្លេងតោប៉ុណ្ណឹងបានអូទៅសងំគេណាហើយចង់ណាគេចាំនៅប្រកែមើលចង់មើលទីក៏បានណាម្ដង12ណាម្ដង12យប់អាយ៉ាអាយ៉ូឆុងអាយ៉ូអត់ទោះអត់ទៀតមើលទៅទៀតអេលឺសើសំឡេងសត្វរីហ្នឹងអត់មានលឺអីរីហ្នឹងសត្វសត្វហ៊ីងហ្នឹងសត្វចាញ់ជែងហ្នឹងនៅតែលោតអើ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 អឺអើកណារនេះអើអើណាណាគិតណាយចំតែថាចង់ទៅវានៅដាច់ចិត្តចង់ទៅនេះតែនៅគិតមិនចុងមកអូយបាច់បាច់ណាបាច់បាច់បាច់ចុំមាននៅនៅលោតចឹងរហូតមកព្រាករហូតមកយប់ទល់ភ្លឺមកអីមិនចុំស្អាតណាអូយស្អាតស្អាតស្អាតដេកអស់ហើយបាទខ្ញុំមើលព្រឹត្តិការណ៍ស្អាតស្អាតនេះណាខ្ញុំក៏ហូរស្អាតដែរណែអានេះ
សិនទីណូមួយសិនអាយយោបានទៅឡើងលើកំពូលភ្នំដូចថ្ងៃមិញណាអូថតទៅកាលនោះអស់តោះហ្មងអំហ៊ានទៀតហ្នឹងទៅចិត្តពេកអូស្អាតបានសុំជប់ថតប៉ុណ្ណាបាត់ទៅគេណា Good night ហើយគេលោកគេឲ្យព្រាកឲ្យធំមួយទៀតហ្នឹងអូខេ Good night